Chang okun da prech cha mecha. Hai thai ni khiem chang le te chat nau prep bantu paang chmuoy khnie nau prep kumpi esai chmuok 55. Chang ba pon ai meul nau khong prep kumpi esai 55 chmuoy khnie ba som an chmuoy khnie. Ta som meul da khnie tha mech. Prep amachah mien bantu tha oh neak dai sreik tuk oei chuon nom khnie ma ro tuk ae nei. ទោះបីអ្នករកគ្នាគ្មានប្រាក់ក៏ដោយអញ្ចឹងនេះជាប្របន្ទូលព្រះអង្គព្រះអង្គបានទូលថាឲ្យអ្នកស្រេកអើយចូលមកឯនេះទោះបីអ្នកគ្មានប្រាក់ក៏ដោយថ្ងៃនេះខ្ញុំលើកទៅចិត្តបងប្អូនដល់គ្នាព្រះបបួលបងប្អូនអត់លុយអត់បញ្ហាបងប្អូនអត់សមត្ថភាពអត់បញ្ហាបងប្អូនអត់មានអត់មានចំណេះអត់បញ្ហាចូលមកព្រះអង្គអត់បាច់បងប្រាក់ អាមែនទឹកមិនបាច់បងថ្លៃណាបាទណាអត់ទាន់មានសមត្ថភាពអត់មានអត់បញ្ហាព្រោះយើងកើតមកគ្មានអ្នកណាកើតមកដាក់សមត្ថភាពមកជាមួយទេគ្មានអ្នកណាកើតមកដាក់ចំណេះមកជាមួយគ្មានអ្នកណាកើតមកដាក់ភាពវៃឆ្លាតមកជាមួយទេកើតមកចេះតែយំមកមុខហើយចេះតែអឹមមកមុខទេបត់ជើងបត់ដៃតែប៉ុណ្្នឹងទេ គ្មានចេះកណិតវិជាអីទេគ្មានចេះកុំព្យូទ័រអីទេណាដូច្នេះបើទោះបីយើងអសមត្ថភាពអីក៏ដោយចូលមករកព្រះអង្គថ្ងៃនេះខ្ញុំជម្រាបបងប្អូនថាខ្មែរយើងគេថារោស៊ីអត់ដើមគេថារោស៊ីធ្វើមនុមអត់មិនសៅអញ្ចឹងមែនទេធ្វើនុមអត់មិនសៅណាមែនបើយើងរោស៊ីធ្វើការយើងធ្វើនុមអត់មិនសៅពិបាកប៉ុន្តែបើជាមួយព្រះអង្គ មកចោះມັນបាច់ប្រើដើមទេព្រះនឹងធ្វើឲ្យមនុស្សដែលអត់មានដើមទុនអត់បាច់បងថ្លៃទៅជាមនុស្សជោគជ័យហើយចម្រុងចម្រើនអាមែនចឹងថ្ងៃនេះខ្ញុំលើកទៅចិត្តបងប្អូនដល់គ្នាថាម៉េចព្រះបបួលយើងព្រះម្ចាស់មានបន្ទូលថាអស់អ្នកដែលស្រេកអើយចូលនាំគ្នាមករកទឹកឯណេះទោះបីអ្នករកគ្នាគ្មានប្រាក់ក៏ដោយអាមែន បាទនេះនិយាយទៅកាន់អ្នកថាអូខ្ញុំអត់ប្រាក់អត់សមត្ថភាពអត់នេះអត់នោះមករកព្រះអង្គព្រះអង្គមានអ្វីអ្វីទាំងអស់មិនបាច់បងថ្លៃអាមែនតោះសូមបន្តទៀតខ4ចូលមកយើងចូលមកយើងពីសាទៅបាទចូលមកយកបាទហើយអាហារបរិភោគចូលនាំគ្នា មកយកស្រាទាំងពាំងបៃជូនឹងទឹកដោះគោដោយមិនបាច់ចំណាយប្រាក់ឬបងថ្លៃអ្វីឡើយអាមែនចឹងព្រះអង្គបបួលមិនមែនមកយកតែទឹកទេមកយកហីមកយកទឹកហើយពីសាទៅហើយមកយកអាហារបរិភោគទៀតហើយនាំគ្នាយកស្រាពាំងបៃជូទៀតនាំគ្នាអីយកទឹកដោះគោដោយមិនបាច់បងថ្លៃឬបងប្រាក់ឡើយអាមែនប៉ុន្តែចាប់ដើមពីទឹក ណាថ្ងៃនេះខ្ញុំលើកទៅចិត្តបងប្អូនអ្នកគ្នាតើទឹកតំណាងអីព្រះបន្ទូលណាព្រះគម្ពីរបានចែងថាជំនឿកើតឡើងពីការស្ដាប់ឮព្រះបន្ទូលសំខាន់ណាស់ហេតុអីបងប្អូនមកព្រះវិហារខ្ញុំលើកទៅចិត្តឲ្យមកព្រះវិហាររាល់អាទិត្យហេតុអីព្រោះកាលណាបងប្អូនមកព្រះវិហាររាល់អាទិត្យបងប្អូននឹងឮព្រះបន្ទូលព្រះអង្គរាល់អាទិត្យអាមែនបាទបងប្អូននឹងបានទទួលទឹកដែលឥតគិតថ្លៃអាមែនបាទ ឥឡូវបងប្អូនមកស្ដាប់ព្រះបន្ទូលនេះគ្មានបងលុយឲ្យខ្ញុំអត់អារទេណ៎អត់បាច់បងលុយបងប្អូនទៅរៀននៅកន្លែងណាគេបងលុយប៉ុន្តែមកព្រះវិហារអត់បាច់បងទេលោកគ្រូដាក់ដងវាយទេតែមិនមែនដាក់ដងវាយដើម្បីឲ្យខ្ញុំទេដាក់ដងវាយថ្វាយទៅព្រះអាមែនហើយលោកគ្រូជាបណ្ឌិតមិញក៏ថាកុំឲ្យប្រើពាក្យថា 10%ចឹងណាប៉ុន្តែព្រះគម្ពីរចែងប្រាប់ថា1%បើយើងមើលព្រះគម្ពីរ1%ក្នុង10មានថាព្រះអង្គប្រទានពរយើងដប់យើងយក1%ទៅថ្វាយព្រះជាម្ចាស់ជាការដឹងគុណជាការទទួលស្គាល់ថាព្រះពរទាំងអស់នេះអ្វីដែលព្រះអង្គប្រទានពរនេះជារបស់ព្រះអង្គអាមែនអាមែនចឹង ទោះបីបងប្អូនថ្វាយបានទទួលព្រះបន្ទូលព្រះអង្គឥតគិតថ្លៃអាមែនឥតគិតថ្លៃហើយយ៉ាងម៉េចព្រះគម្ពីរប្រាប់ថាម៉េចហេតុអីបានជាការមកស្ដាប់ព្រះបន្ទូលព្រះអង្គសំខាន់ដូច្នេះព្រោះព្រះគម្ពីរបានចែងថាព្រះយេស៊ូវមែនទូនោះចូលប្រយ័ត្នអ្វីដែលបងប្អូនស្ដាប់ឲ្យមែនទែន
ហេតុអីឲ្យក្រុមជំនុំយើងចេះតែបានពពុះស្ដាប់ពីព្រះពរស្ដាប់ពីការអស្ចារហេតុអីបានក្រុមជំនុំកើតមានការអស្ចារច្រើនព្រោះកាលណាយើងស្ដាប់ពីព្រះដ៏អស្ចារការអស្ចារនឹងកើតឡើងក្នុងជីវិតយើងហើយបងប្អូនឆែកមើលដែរបើបងសូមស្ដាប់ព្រះបន្ទូលដែរប៉ុន្តែរឿងតើទៅធ្វើនេះត្រូវធ្វើនោះត្រូវធ្វើអញ្ចេះត្រូវធ្វើអញ្ចោះបងប្អូនពិនិត្យមើលជីវិតនឹងអត់អស្ចារទេ ព្រោះការអស្ចារមិនកើតឡើងព្រោះយើងធ្វើទេកំឡាំងយើងធ្វើមិនប្រកើតការអស្ចារកំឡាំងព្រះអង្គធ្វើបានប្រកើតការអស្ចារអាមែនតើដល់សើផងអាមែនចំណែកយើងធ្វើទូចថាចណាស់ចំណែកដែលព្រះធ្វើនោះអស្ចារធំលើអីអ្វីមិនព្រះស្មើអញ្ចឹងយើងនិយាយពីការអស្ចាររបស់ព្រះអង្គដែលធ្វើវិញក៏មិននិយាយរឿងតិចតួចក៏ពេកក៏ប៉ុករបស់យើងដែលត្រូវធ្វើនោះអាមែន អ្នកខ្លះខំចំណាយពេលពីខ្លួនយើងត្រូវធ្វើនិយាយពីខ្លួនយើងត្រូវធ្វើច្រើនជាងអ្វីដែលព្រះអង្គធ្វើអាមែនមកសរសើរព្រះអង្គកុំសរសើរពីសមត្ថភាពខ្លួនឯងកុំសរសើរពីក្បួនច្បាប់ខ្លួនឯងកុំសរសើរពីរបៀបខ្លួនឯងសរសើរពីព្រះអង្គនោះហើយការអស្ចារនឹងកើតឡើងក្នុងជីវិតបងប្អូនទាំងអស់គ្នាអាមែន បាទអេលោកគ្រូមិនក៏និយាយតែអស្ចារឥឡូវខ្ញុំសួរបងប្អូនមើលក្នុងកាពីតើព្រះយេស៊ូវធ្វើការអស្ចារតិចអីច្រើនតើព្រះអង្គជួបអ្នកខ្វាក់អ្នកខ្វាក់យ៉ាងម៉េចភ្លឺតើព្រះអង្គទៅជួបអ្នកខ្វាក់ថាម៉េចមកពីឯងបាបកម្មពីជាតិមុនមកពីឯងអត់អានកាពីច្រើនមកពីឯងអត់អធិដ្ឋានច្រើនបានឯងខ្វាក់អញ្ចឹងព្រះអង្គដែរខ្ញុំទូចឹងសោះហេតុអីបានជាយើង ទៅនិយាយថាអ្នកមិនជោគជ័យដោយសារតែអ្នកមិនប៉កែអធិដ្ឋានអ្នកមិនប៉កែអានកាពីអ្នកមិនប៉កែអញ្ចេះអ្នកមិនប៉កែចុះទៅចោលពីការប្រព្រឹត្តរបស់គ្នាភាពខ្វាក់របស់គ្នាមិនអាចការប្រព្រឹត្តរបស់ព្រះយេស៊ូវបានដោះគ្នាឲ្យរួចអ្នកណាចង់ក្រអ្នកណាចង់បរាជ័យអ្នកណាចង់ ជួបឧបសគ្គគ្មានទេប៉ុន្តែមនុស្សមិនអាចដោះស្រាយឧបសគ្គដោយខ្លួនឯងបានទេមានតែមួយអង្គគត់ដែលដោះស្រាយឧបសគ្គបានគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអញ្ចឹងបានព្រះអង្គបានប្រាប់ខ្ញុំថាកូននិយាយពីយើងឲ្យច្រើនកុំនិយាយពីខ្លួនឯងច្រើនកុំនិយាយមនុស្សច្រើនអត់មានការអស្ចារ្យទេមនុស្សនោះ មនុស្សក៏កើតពីព្រះដែរនិយាយពីព្រះឲ្យច្រើនកុំនិយាយពីក្បួនមនុស្សឲ្យច្រើនហើយកូនឯងពិនិត្រមើលថាមនុស្សប្រើក្បួនច្រើនច្រើនជាប់អន្ទាក់ក្បួនរបស់ខ្លួនឯងប៉ុន្តែអ្នកណាដែលពឹងលើព្រះតែងតែជោគជ័យបងប្អូនចំណាំមើលអ្នកដែលប្រើក្បួនខ្លួនឯងយើងមើលមកផ្លេតដូចជោគជ័យប៉ុន្តែយូរទៅកាន់តែខុសអស់កម្លាំងព្រោះអី ព្រះគម្ពីរថាខ្ញុំអាចធ្វើគ្រប់ការទាំងអស់កើតដោយសារព្រះគ្រីស្ទចម្រើនកម្លាំងដល់ខ្ញុំមិនមែនដោយសារកម្លាំងខ្លួនយើងទេណាតែយើងពឹងកម្លាំងខ្លួនយើងនឹងខុសល្វើយនឹងអស់សង្ឃឹមខ្ញុំនិយាយនេះមិនមែនថាយើងមិនរៀនមិនពឹងចំណេះទេយើងរៀនប៉ុន្តែពឹងព្រះអង្គធំជាងចំណេះដែលយើងមានអាមែនពឹងព្រះអង្គធំជាងប្រាជ្ញាដែលយើងមានពឹងព្រះអង្គធំជាងមធ្យោបាយយើងមានព្រោះព្រះអង្គដែលធំលើគ្រប់ទាំងអស់សម្រាប់ជីវិត
ង់បានប្រទានពរឲ្យមានផ្ទះសុំ10ឆ្នាំជាងហើយអាមែនប៉ុន្តែដល់ពេលអញ្ចឹងបានពេលអាទិត្យដែលចាប់ដើមនោះព្រះអង្គបានប្រាប់ខ្ញុំថាប្រាប់កុំជំនុំឲ្យសុំ5យ៉ាងលើស5យ៉ាងក៏បានដែរណែហេតុអីបានព្រះអង្គឲ្យសុំ5យ៉ាងអញ្ចឹងបើសុំយើងសុំពាសណាពាសណីដល់ព្រះអង្គប្រទានឲ្យក៏យើងអត់ដឹងដែរអត់ដឹងថាមកពីព្រះអង្គនេះសុំ5យ៉ាងហើយដោយមានជំនឿនោះការអស្ចារ្យនឹងកើតឡើងអាមែនមិញឮម្នាក់5យ៉ាងបានមួយយ៉ាងហើយប៉ិនបងប្អូនណាបានសូមប្រាប់ឡើងឡើងធ្វើទីម្ទាល់កុំដល់សុំព្រះអង្គសុំឡើងក្តែងក្តែងដល់ពេលព្រះអង្គសម្ដែងព្រះចេស្តាឆ្លើយតបស្ងាត់ឲ្យជ្រាបធ្វើមិនគេដឹងថាព្រះអង្គធ្វើការអស្ចារ្យអាមែនអញ្ចឹងលើកទៅចិត្តអាមែនមានអ្នកត្រៀមទិញឡានមានអ្នកត្រៀមទិញដីទិញផ្ទះឬក៏ទិញអីសូមធ្វើទីបន្ទាល់ពេលបានអាមែនពីការអស្ចារ្យដែលព្រះអង្គប្រទានសម្រាប់យើងប៉ុន្តែអញ្ចឹងខ្ញុំលើកទៅចិត្តទី1សូមមកធ្វើមិនឲ្យបានព្រះបន្ទូលព្រះអង្គដែលធ្វើការអស្ចារ្យឥឡូវខ្ញុំមើលបងប្អូនមើលនៅក្នុងរឿងមួយនៅក្នុងព្រះគម្ពីរណា
mean satrai mne kom khnong hai kwat teu prevahia teu sala prachom ruat tae thngai hai na tae kom khnong rohot cham mai rueng muoy nei khnong prekampi srai kom khnong man 18 chnam kom khnong hai kwat teu prevahia kwat teu prevahia hai kwat lue prebantul ei lue prebantul prebantul ei krat vinai Công thơ ni, công thơ nu, anh có mau bình chê, anh có mau bình cho, anh chê, anh cho, anh cho. Bọn ta thằng ngày sắp bắt mùi bởi Giê-xu tất đó, bởi vì hiền ông. Bởi ông khơi sắp trái côm, khá nó ả rẽ chóng ông đập rằm bay cho nàm. Bởi ông có hào sắp trái nương màu thầm ạ. Nếch con sợi ơi, bởi chả mà chắc đó, con sợi ở rùi thời. Chô tròn, sắp tế. Satrai nó cho cao con nó cho trăng sắp tới trăng, nè, hãy sắp tới nè, ta phải chôm nó, ót ọp ọ niêng tan trăng bài chỉ tham ấy mấy cột vừa cá ở cha thế ngày sập bát pro chừng ngư ngày sập bát chừng, bạn bảo mẹ mình tu thay, mẹ mình tu thay mày, mẹ mình tu thay, ta sát nè lùng tới ngày sập bát nè trăng ọt, sát chết trăng. Chẳng mà nút chung cá bà cao chắc bạp rồi hốt đó Linh khơi cá bà ông ọ chà Màu bà cao ta khá buôn chắc bạp khá luôn ai chắc bạp ngay ra bát Chắc bạp chè chắc bạp chân cho chắc bạp cho khá buôn chè khá buôn cho Dù ta prăng ta khá luôn ai ọt khơi bằng Đó bà Giê-xu màu bà ông ọt miên thư ấy sợ ọt miên hình hạ bà cao chắc bạp ấy bà ông ta phải trọng chi Amen. Hallelujah. Amen. Tết đại sao bà ông. Chẳng hạn đi khám lên tới chất bà ông. Sẽ đáp bà bàn tu bà Giê-xu ở trần. Amen. Bà Giê-xu mà chụp nè khóa bà ông. Bà nè khóa ai phụ lưu. Ất đánh đào thay nè khóa nâng chụp cho non ấy khá. Nè khóa nâng bàn thư ấy khá. Ất đi. Bà ông bà chìa. Xây thịa chìa mà rô bà ông chìa. Nè đây. Khám áo chô chênh. Nè đây miên bà nhà hà chìa. Chẳng mà rô tức. Đó bà ông chìa tức អ្នកនោះមានសេរីភាពកាន់តែច្រើនអ្នកណាស្ដាប់ព្រះបន្ទូលព្រះយេស៊ូវអ្នកណាមានរួចពីចំណងកាន់តែច្រើនអ្នកនោះបានពកាន់តែច្រើនអ្នកនោះបានទទួលសេរីភាពហើយបានទទួលការអស់ចារពីព្រះអង្គកាន់តែច្រើនអាមែនហាឡេលូយ៉ាអាមែនឥឡូវខ្ញុំសួរបងប្អូនបងប្អូនចង់ឲ្យព្រះអង្គប្រទានពរចង់ឲ្យព្រះអង្គធ្វើការអស្ចារ្យមករកព្រះអង្គឲ្យស្ដាប់ព្រះអង្គអាមែនមកជិតព្រះអង្គឲ្យច្រើនអាមែន និយាយពីព្រះអង្គដែលនឹងធ្វើអីសម្រាប់យើងអាមែននោះការអស្ចារ្យកើតឡើងតារៀននិយាយថាយើងត្រូវធ្វើអីនឹងចាប់ដើមចោលប្រកាន់ខ្លួនឯងភ្លាមឥឡូវថ្ងៃនេះខ្ញុំអាចអត់អានកាពីគ្រប់គ្រាន់ទេថ្ងៃនេះខ្ញុំអត់អធិដ្ឋានគ្រប់គ្រាន់ទេថ្ងៃនេះខ្ញុំអត់បានញ័យល្អដាក់គេគ្រប់គ្រាន់ទេថ្ងៃនេះខ្ញុំអត់បានគ្រប់គ្រាន់ទីមកផុតកោតទោសខ្លួនឯងហើយបើរៀងអីធ្វើបានល្អតិចអំនួតខ្លួនឯងភ្លាម จังพลิกพระองค์จังไงนี่ខ្ញុំលើកទៅចិត្តបងប្អូនអើគ្នាចូលឲ្យយើងតអើគ្នាបានមើលព្រះអង្គអាមែនហាឡូយ៉ាព្រះអង្គនឹងប្រទានអាហារមកដល់យើងតោះថាមកខ្ញុំអាហារអាមែនអាហារទាំងព្រះបន្ទូលអាហារទាំងសាច់ឈាមព្រះអង្គនឹងប្រទានពរយើងអាមែនហើយកន្លែងមានស្រាពេលមកជូរស្រាពេលជូរដំណាងអីគេអេលោកគ្រូកន្លែងព្រះអង្គប្រទានស្រាពេលជូរខ្ញុំផឹកស្រាហើយ ថាមានទ្រព្យសម្បត្តិមានលុយចាយប៉ុនអត់មានចិត្តរីករាយបើឃើញស្រាប់តែមជូរកន្លែងនេះចង់និយាយពីព្រះអង្គនឹងប្រទានឲ្យអំណរដល់ជីវិតបងប្អូនម្នាក់ៗដោយអំណរមកពីព្រះជាម្ចាស់អាមែនបាទអរគុណព្រះអង្គខ្ញុំជម្រាបបងប្អូនអរគុណណាបាទរឿងសាងសង់ដំណាក់ព្រះអង្គនេះខ្ញុំមានអំណរបាទអំណរណា ដែលព្រះអង្គបានប្រទានឱកាសឲ្យយើងបានសង់ដំណាក់ព្រះអង្គនៅចំនួនយើងហើយជីវិតបើខ្ញុំឆែកជីវិតទៅគ្មានជីវិតមានអំណរជាងមានព្រះយេស៊ូវទេហេតុអីបានជីវិតមានអំណរជាងមានព្រះយេស៊ូវពួកខ្ញុំធ្លាប់ណាជឿព្រះយេស៊ូវដែរប៉ុន្តែកាលពីមុនគិតតែរឿងខុសត្រូវខុសត្រូវអញធ្វើថ្ងៃនេះខុសអញធ្វើថ្ងៃនេះត្រូវអញចេះអញចុះជីវិតអត់អំណរគិតតែរឿងខ្លួនឯង គិតតែរឿងការប្រព្រឹត្តខ្លួនឯងប៉ុន្តែពេលខ្ញុំដកភ្នែកពេលដែលអានកាពីព្រះអង្គបង្រៀនខ្ញុំឲ្យដកភ្នែកចេញពីខ្លួនឯងដកភ្នែកសំឡឹងមើលព្រះអង្គចូលសំឡឹងមើលព្រះអង្គជាមេផ្ដើមនៃជំនឿហើយធ្វើឲ្យជំនឿគ្រប់លក្ខណៈតាំងពីខ្ញុំដកភ្នែកចេញពីខ្លួនឯងទៅមើលព្រះអង្គមកជីវិតខ្ញុំមានអំណរហើយរីករាយខ្ញុំមានបញ្ហាដល់ខ្ញុំមើលព្រះអង្គព្រះធំជាងបញ្ហារបស់ខ្ញុំ
ណែមើលខ្ញុំមិនតន់ល្អខ្ញុំមើលទៅព្រះអង្គជាព្រះដែលកែឆ្នៃខ្ញុំមិនល្អទៅជាល្អ បងចឹងយើងមានអំណរអាមែនបើកាលមុនយើងមកមើលខ្លួនឯងតែចង់កន្លែងយើងអត់ល្អយើងថាម៉េចអូអញ្ញាបើជឿព្រះដប់ឆ្នាំហើយនៅតែចង់ណែកាត់តែកតោខ្លួនឯងភ្លាមចាប់ដើមធ្វើឲ្យប្របាក់ទឹកចិត្តខ្លួនឯងភ្លាមប៉ុន្តែដល់យើងមើលសម្លឹងទៅមើលព្រះអង្គទីបំផុតទៅយើងពោពេញដោយក្តីអំណរហើយទីបំផុតទៅក្រោយមកស្រាប់តែជីវិតយើងល្អជាងមុនដោយសារព្រះយេស៊ូវគ្រីស្ទ អាមែនអាមែនអាមែនចាំបងប្រកបពីថាម៉េចចូលសម្លឹងទៅមើលព្រះអង្គដែលពោពេញដោយសិរីរឿងកាលណាយើងសម្លឹងមើលព្រះអង្គសិរីរឿងរបស់ព្រះអង្គចាងជះយើងហើយយើងនឹងផ្លាស់ប្រែពីសិរីល្អមួយកម្មទៅសិរីល្អមួយកម្មទៀតយើងមិនមែនបានផ្លាស់ប្រែដោយព្រោះយើងមើលខ្លួនឯងទេយើងបានផ្លាស់ប្រែដោយសារយើងមើលទៅព្រះអង្គឥឡូវខោអាវយើងទៅទឹកស្ងួតនៅពេលណា នៅខ្មួតនៅពេលយើងទៅហាថ្ងៃយ៉ាងម៉េចណាកាលណាយើងត្រូវថ្ងៃក៏អាវនេះអាវ័យដែលទៅទឹកកាលណាត្រូវថ្ងៃត្រូវដៅថ្ងៃនោះនឹងរំហួតទឹកនេះអត់ដែលសើមនេះឲ្យទៅស្ងួតដោយសារកម្ដៅថ្ងៃអញ្ចឹងដូចគ្នាអំពើបាបយើងនិស្ស័យចាស់របស់យើងត្រូវផ្លាស់ប្រែនៅពេលណាទៅយើងទៅទទួលថ្ងៃពីព្រះយេស៊ូវទៅទទួលពន្លឺព្រះយេស៊ូវឲ្យពន្លឺព្រះអង្គចាំងជះលើយើងសម្លឹងទៅមើលព្រះអង្គធ្វើម៉េចឲ្យត្រ
ំលើកទៅចិត្តបងប្អូនហើយអត់គិតថ្លៃទេនេះអាមែនអត់គិតថ្លៃទេហើយបានស្រាព្រះមជូរឲ្យបានអីទៀតបានទឹកដោះដែលមិនបាច់បងប្រាក់អាមែនមិញស្រាព្រះមជូរដំណើរក្តីអំណរទឹកដោះដំណើរអីព្រះពរដែលមិនចេះរីងស្ងួតអាមែនអាមែនណាមកហូបខ្លះគេឈប់ហូបប៉ុន្តែទឹកដោះគេមិនឈប់ទេតាំងពីកំណើតមនុស្សហូបសពថ្ងៃអាមែនជាព្រះពរមិនរីងស្ងួតជាការផ្គត់ផ្គង់មិនរីងស្ងួតអាមែនព្រះពរដែលមិនរីងស្ងួតការផ្គត់ផ្គង់មិនរីងស្ងួតមកពីព្រះជាម្ចាស់និងផ្ដល់ឲ្យបងប្អូនអ្នកជឿព្រះអង្គទាំងអស់គ្នាប៉ុន្តែទីមួយខ្ញុំលើកទៅចិត្តបងប្អូនទាំងអស់គ្នាចូលចំណាយពេលស្ដាប់ព្រះបន្ទូលព្រះអង្គអាមែនធ្វើម៉េចយើងមានជំនឿស្ដាប់ព្រះបន្ទូលព្រះអង្គហើយស្ដាប់ព្រះបន្ទូលព្រះអង្គដូចគ្នាខ្ញុំលើកទៅចិត្តថាស្ដាប់ព្រះបន្ទូលដែលផ្ដល់អំណរដល់យើងស្ដាប់ព្រះបន្ទូលដែលមើលឃើញព្រះយេស៊ូវធំជាងអ្វីទាំងអស់បាទកុំឲ្យស្ដាប់ព្រះបន្ទូលឃើញតែយើងត្រូវធ្វើដើម្បីថ្វាយព្រះយេស៊ូវផ្លេចពីព្រះយេស៊ូវធ្វើសម្រាប់យើងអាមែនសូមមើលអាមែនព្រះយេស៊ូវយាងទៅឋានសួគ៌មកផែនដីលះបង់ខ្លាំងណាស់យើងមិនបានលះបង់ស្មើព្រះអង្គទេអាមែនបាទចឹងថ្ងៃនេះខ្ញុំលើកទៅចិត្តបងប្អូនដល់គ្នាបាទហើយបាទខ្ញុំក៏ជួបស្គាល់បងប្អូនច្រើនដែរចុងកាលទៅយើងអត់បានខ្ញុំអត់បាននិយាយថាជំនឿគាត់យ៉ាងម៉េចខ្ញុំចង់និយាយថាចុងកាលទៅគាត់ប្រឹងដោយខ្លួនឯងអត់បានពឹងលើព្រះស្រាប់តែជីវិតគាត់អត់ឃើញការអស្ចារ្យអីកើតឡើងទេណាចឹងបាទដោយខ្ញុំនិយាយស្រីកោមខ្នងម្នាក់ទៅពហីរាល់ថ្ងៃសបាតប៉ុន្តែគ្មានការអស្ចារ្យកើតឡើងទេការអស្ចារ្យកើតឡើងនៅពេលដែលព្រះយេស៊ូវទៅជួបនាងជួបព្រះយេស៊ូវនោះការអស្ចារ្យកើតឡើងចឹងដើម្បីជីវិតយើងអស្ចារ្យកើតឡើងអ្នកខ្វាក់បានភ្លឺអ្នកខ្វិនបានដើរនំប៉ាង5ដុំនិងត្រីពីរកន្ទុយចំអែបដូច5000អ្នកការអស្ចារ្យទៅនោះកើតឡើងមានតែនៅក្នុងព្រះយេស៊ូវនៅជាមួយព្រះយេស៊ូវនៅចិត្តព្រះយេស៊ូវប៉ុណ្ណោះនោះនឹងមានការអស្ចារ្យទៅនោះកើតឡើងអាមែនអត់មាននៅក្នុងសាលាប្រជុំអត់មាននៅកន្លែងផ្សេងមាននៅក្នុងព្រះយេស៊ូវអាមែនអរគុណព្រះអង្គតោះយើងបន្តជាមួយគ្នាបន្តិចទៀតបាទជាមួយគ្នាបាទខប2ហេតុអ្វីបានជាអ្នករាល់គ្នាយកប្រាក់ទៅទិញអាហារដែលមិនអាចចិញ្ចឹមជីវិតហេតុអ្វីបានជាអ្នករាល់គ្នាបងកម្លាំងរកអាហារដែលមិនអាចចំអែតក្រពះដូច្នេះនេះមនុស្សខ្លះខំរកទ្រឹស្ដីខំរកវិទ្យាសាស្ត្រខំរកអីប៉ុន្តែព្រះយេស៊ូវប៉ុណ្ណានៃអត់រក
Amen. ព្រះយេស៊ូវមានអំណាចប៉ុណ្ណានៃអត់ដងអញ្ចឹងខ្ញុំលើកទៅចិត្តសូមរកព្រះអង្គ Amen. ខ្ញុំនិយាយនេះនិយាយឲ្យប្រាប់ឲ្យថាមិនមែនអត់ទៅរៀនសូត្រទេប៉ុន្តែកុំទៅរៀនសូត្ររហូតដល់អត់រកព្រះ Amen. កុំខំរកស៊ីរហូតដល់ភ្លេចព្រះចូលរកព្រះដំបូងនោះរកស៊ីធ្វើការរៀនសូត្រព្រះអង្គប្រទានពរកាន់តែខ្លាំងឡើងថែមទៀតអាមែនយល់យល់អត់កំបាំងហ្នឹងឯងខ្ញុំអត់បានប្រឆាំងនឹងការរៀនសូត្រការរស់ស៊ីទេប៉ុន្តែរស់ព្រះអង្គជាលេខ1អាមែនសូមទៅរស់ស៊ីទៅជំនុករបរយើងកាន់តែចម្រើនទៅរៀនសូត្រទៅព្រះអង្គកាន់ប្រទានពរដល់ការរៀនសូត្រយើងទៅធ្វើការទៅព្រះអង្គប្រទានពរការងារយើងកាន់តែចម្រុងចម្រើនណាមុនដំបូងយើងធ្វើម្នាក់ឯងឥឡូវមានព្រះយេស៊ូវទៅជាមួយទៀតការងារយើងច្បាស់ជាជោគជ័យបាទចម្រុងចម្រើនអាមែនបាទបើដល់បើយើងចំណាយពេលដោយអត់មានព្រះធ្វើឲ្យជីវិតយើងកាន់តែអស់ទៅកាន់តែបញ្ហាទៅព្រះគម្ពីរតទៅថាម៉េចអាហារដែលមិនអាចចំអែតក្រពះដូច្នេះចូលស្ដាប់យើងនោះអ្នកនរគ្នានឹងបានបរិភោគអាហារយ៉ាងឆ្ងាញ់ហើយសប្បាយចិត្តនឹងអាហារដ៏មានឱជារសអាមែនបងឲ្យស្ដាប់អ្នកណាគេស្ដាប់ព្រះអង្គអាមែនអាមែនបាទស្ដាប់ព្រះអង្គនោះយើងមានអាហារដែលមានអោជារសអាមែនអោជារសខ្ញុំបានឮរឿងមួយមានបណ្ឌិតម្នាក់គាត់សរសេរអំពីជីវិតគ្រួសារថាគ្រួសារប្រិយប្រពន្ធទៅស្រឡាញ់គ្នាចេះណាទៅគ្រប់គ្រងកូនចៅចេះគាត់ជាបណ្ឌិតរៀនពីគ្រួសារមកណាបាទរៀនពីគូសាហើយគាត់ទៅសេពីសភៅគូសារបស់គាត់ល្អណាស់យុទ្ធសាស្ត្ររបៀបរៀបរយធ្វើម៉េចណាហើយគេរៀនល្បីសភៅគាត់ល្បីណាប៉ុន្តែដល់តុងចុងបញ្ចប់នៃជីវិតគាត់បែកបាក់គ្រួសារណាបែកបាក់គ្រួសារបាទហើយដល់ទីបញ្ចប់គេទៅសភាគាត់ថាហេតុអីបានជាអ្នកសរសេរពីសភៅគូសាល្បីជាច្រើនប៉ុន្តែខែកឲ្យអ្នកបែកបាក់គូសាបានគាត់និយាយថាទ្រឹស្ដីគឺជាទ្រឹស្ដីខ្ញុំព្យាយាមអស់ពីសមត្ថភាពខ្ញុំឲ្យដើម្បីបរួមគូសាប៉ុន្តែទៅមិនរួចវិធីសាស្ត្រដែលខ្ញុំបរៀនដាក់ក្នុងសភៅនឹងខ្ញុំប្រើអស់ហើយប៉ុន្តែវាមិនកើតអញ្ចឹងខ្ញុំក៏បោះបង់ណែចឹងដល់ពេលខ្ញុំស្ដាប់រឿងនេះបានខ្ញុំដឹងថានេះទ្រឹស្ដីរបស់មនុស្សសម្បីតាខ្លួនឯងធ្វើតាមទ្រឹស្ដីខ្លួនឯងនឹងមិនបានផងព្រោះដើម្បីឈ្នះលោកីយ៍នេះព្រះយេស៊ូវមិនបន្ទូលហើយខ្ញុំបានឈ្នះលោកីយ៍នេះរួចស្រេចទៅហើយចឹងចង់ឈ្នះលោកីយ៍នេះចង់ឈ្នះឧបសគ្គលោកីយ៍នេះបញ្ហាគ្រួសារដោយបញ្ហាសង្គមដោយបញ្ហាវិបត្តិអីក៏ដោយចូលមករកព្រះអង្គដែលឈ្នះរួចស្រេចទៅហើយអាមែនជុងកាយយើងខំទៅស្ដាប់ទ្រឹស្ដីណាដែលអ្នកនឹងមិនទាន់ឈ្នះផងគាត់ថាពាក់កដាលនៃដំណើរជីវិតទេណាមើលអត់ដឹងថាបញ្ចប់ជីវិតតើគាត់បានឈ្នះអត់ផងតើបើបញ្ចប់ជីវិតគាត់បានជោគជ័យដោយគាត់សរសេរទ្រឹស្ដីនឹងអត់ផងប៉ុន្តែយើងឃើញថាព្រះយេស៊ូវបានឈ្នះរួចស្រេចហើយហើយអ្នកណាដែលមកពឹងព្រះអង្គអ្នកនោះនឹងឈ្នះហើយជោគជ័យអាមែនហើយព្រះអង្គបានដាក់ក្បួននេះមកយើងដល់គ្នាខ្ញុំលើកទៅចិត្តណាចូលអានព្រះគម្ពីរអាមែនបាទខ្ញុំមិនខត់អានសភៅផ្សេងផ្សេងទេប៉ុន្តែសូមអានគម្ពីរផងក្បួននេះម្ចាស់ក្បួននេះជោគជ័យរួចស្រេចទៅហើយអាមែនហើយដាក់ក្បួនឲ្យយើងចឹងអានពីក្បួនរបស់ព្រះអង្គជីវិតយើងនឹងជោគជ័យអាមែនអាមែនព្រោះព្រះអង្គជោគជ័យរួចស្រេចទៅហើយមានអ្នកខ្លះសរសេរក្បួនប៉ុន្តែក្បួនខ្លួនឯងមិននាំឲ្យខ្លួនឯងជោគជ័យផងបាទអញ្ចឹងសូមលើកទឹកចិត្តបងប្អូនអើយគ្នាសូមឲ្យយើងមករកព្រះអង្គអាមែនតោះយើងតទៅបន្តទៀតព្រះគម្ពីរប្រាប់ថាបាទចូលផ្ទៀងត្រចៀកស្ដាប់ចូលនាំគ្នាមកចិត្តយើងចូលត្រង់តាបស្ដាប់នោះអ្នករាល់គ្នានឹងមានជីវិតអាមែនអញ្ចឹងស្ដាប់ព្រះបន្ទូលព្រះអង្គយើងនឹងមានជីវិតស្ដាប់ព្រះបន្ទូលព្រះអង្គយើងនឹងមានអំណរយើងនឹងមានសុបាយរីករាយយើងបានទទួលព្រះពរពីព្រះអង្គអាមែនបាទអញ្ចឹងបានអ្នកខ្លះបានទេមកខ្ញុំស្ដាប់តាម YouTube ថាលោកគ្រូចែកចាយព្រះបន្ទូលខ្ញុំផ្សាយរហូតមានអំណរព្រះគម្ពីរថាស្ដាប់ព្រះបន្ទូលព្រះអង្គមានអំណរ
មិនចង់ស្ដាប់ប្រាប់បន្ទូព្រះអង្គខ្ញុំមានបាបខ្លាំងណាស់ខ្ញុំវេទនាខ្លាំងណាស់តែស្ដាប់ប្រាប់បន្ទូព្រះអង្គកាន់តែកើតទុកក្នុងមិនប្រាប់បន្ទូព្រះអង្គចាប់បានយើងឃើញនៅក្នុងព្រះគម្ពីរស្រាប់តែព្រះយេស៊ូវទៅពង្រៀននៅសាលាប្រជុំស្រាប់ប្រជាជនភញាក់ផ្អើលមកយីសេចក្តីពង្រៀនរបស់លោកពេញដោយអំណាចព្រះចេស្តាយើងមិនដែលឮអាមែនព្រោះកាលមុនគេបរិញ្ញាបត្រគេនេះកុំនេះកុំនោះធ្វើនេះធ្វើនោះចែងចောင်းចែងចោមនុស្សនៅមានបន្ទុកធ្វើវាមិនបានប៉ុន្តែព្រះយេស៊ូវពង្រៀនវិញមានពរហើយមានពរហើយអ្នកណាដែលដាក់ខ្លួនជាអ្នកក្រខ្សត់អ្នកនោះនឹងបាននគរព្រះទុកជាមរតកអាមែនចាប់ផ្ដើមឡើងពេលមានពរអាមែនត្រូវបណ្ដាសាហើយអាមែនអាមែនព្រះយេស៊ូវចាប់ផ្ដើមឡើងព្រះប្រោដូចគ្នាដែរនៅម៉ាថាយជំពូក5បងចាប់ផ្ដើមបរិញ្ញាបត្រមានពរហើយអាមែនបាទមានពរហើយអ្នកណាដែលស្រឡាញ់សន្តិភាពកសាងសន្តិភាពអាមែននោះមានឈ្មោះថាជាបុត្ររបស់ព្រះអាមែនយើងឃើញនេះជាអ្វីដែលព្រះយេស៊ូវបង្រៀនអញ្ចឹងយើងលើកទៅចិត្តបងប្អូនអរគ្នាតោះបន្តទៅទៀតបាទអីមិញទៅអត់តន់ចាប់ឯងសុំតទៅបន្តិចទៀតបាទថាម៉េចនោះអ្នកនរគ្នាមានជីវិតយើងនឹងចងសម្ព័ន្ធមេត្រីមួយដែលនៅស្ថិតស្ថេរអស់កាលជានិច្ចជាមួយអ្នកនរគ្នាដើម្បីបញ្ជាក់នៅសេចក្តីមេត្តាករុណារបស់យើងចំពោះដាវីតអាមែនព្រះគម្ពីរថាព្រះអង្គនឹងចងនៅអេសាយ55ដូច្នេះនៅសម្ព័ន្ធមេត្រីចាស់នៅឡើយព្រះអង្គនឹងចងហើយឥឡូវព្រះអង្គចងហើយសម្ព័ន្ធមេត្រីនោះគឺអីគេចងដោយលោហិតព្រះយេស៊ូវគ្រីស្ទថាយើងជារបស់ព្រះយេស៊ូវព្រះយេស៊ូវជារបស់យើងអស់កាលជានិច្ចចាំឯងព្រះអង្គលើកពេកឡើងព្រះអង្គមិនទូថាម៉េចពេកនេះជាសម្ព័ន្ធមេត្រីថ្មីដែលចងឡើងដោយលោហិតរបស់ខ្ញុំអាមែនអញ្ចឹងយើងទាំងគ្នាជាប្រជារាស្ត្រនៃសម្ព័ន្ធមេត្រីនឹងទទួលព្រះពរពីព្រះអង្គអាមែនបាទសម្ព័ន្ធមិត្តសម្ព័ន្ធមេត្រីជាមួយនឹងព្រះជាម្ចាស់បាទសូមបន្តទៅទៀតខ4យើងបានតែងតាំងដាវីតឲ្យធ្វើជាសាក្សីរបស់យើងនៅមុខក៏សម្ព័ន្ធទាំងអស់ព្រមទាំងឲ្យធ្វើជាមគ្គទេសដឹកនាំប្រជាជាតិទាំងឡាយដាវីតគឺព្រះយេស៊ូវបាទតំណាងឲ្យព្រះយេស៊ូវបាទព្រះអង្គបានតាំងព្រះយេស៊ូវធ្វើជាប្រមុខលើអ្វីៗទៅជាសាក្សីទាំងអស់សម្រាប់យើងទាំងអស់គ្នាអាមែនបាទសូមតទៅទៀតបាទថាម៉េចអ៊ីស្រាអែលអើយអ្នកនឹងហៅប្រជាជាតិមួយដែលអ្នកមិនស្គាល់ពីមុនឲ្យមកហើយប្រជាជាតិដែលអ្នកមិនស្គាល់អ្នកនឹងរត់មករកអ្នកព្រោះព្រះម្ចាស់ជាព្រះរបស់អ្នកនឹងជាព្រះដ៏វិសុទ្ធរបស់ជនជាតិអ៊ីស្រាអែលប្រទានឲ្យអ្នកបានថ្កុំថ្កើងរុងរឿងអាមែនព្រះអង្គនឹងប្រទានពរឲ្យបងប្អូនថ្កុំថ្កើងរុងរឿងដោយសារព្រះគុណព្រះអង្គអាមែនតោះសូមថាមកខ្ញុំខ្ញុំនឹងបានកុំថ្កើងរុងរឿងដោយសារព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនតែដល់សារព្រះអង្គអាមែនហាឡេលូយ៉ាអាមែនបងប្អូនអ្នកខ្លះលោកគ្រូនិយាយចឹងអាចឬក៏បងប្អូនស្ដាប់តាម YouTube អ្នកខ្លះអាចនិយាយថាហេកុំថ្កើងរុងរឿងនោះដោយអំនួតទេលោកគ្រូហើយព្រះអ្នកប្រទានឲ្យបងប្អូនធ្វើការចង់បានប្រាក់ខែឡើងអត់ចង់បានឋានៈឡើងអត់អានឹងមិនថ្កុំថ្កើងរុងរឿងការពិតចង់បានប៉ុន្តែមកនិយាយធ្វើអឹមអ៊ីនបាទធ្វើឯងដូចបរិសុទ្ធណាស់មិនចង់បានថ្កុំថ្កើងទេប៉ុន្តែប្រាក់ខែចង់ឡើងឋានៈចង់ឡើងដល់ព្រះថាឲ្យថ្កុំថ្កើងរុងរឿងទេខ្ញុំបន្ទាបខ្លួនព្រះនៃយើងជាព្រះដែលចង់ឲ្យយើងថ្កុំថ្កើងរុងរឿងអាមែនបាទតោះយើងទៅតិចទៀតបាទទទួលអត់បាទថ្កុំថ្កើងរុងព្រះអង្គទទួលអត់អាមែនទទួលអាមែនអាមែនហាឡេលូយ៉ាអាមែនអាមែនតោះទៅទៀតទៅបញ្ចប់មួយគ្នាអាមែនហាឡេលូយ៉ាអាមែនតោះសូមចូលស្វែងរកព្រះម្ចាស់នៅពេលដែលព្រះអង្គសព្វតីឲ្យអ្នករាល់គ្នារកព្រះអង្គឃើញចូលអង្វររកព្រះអង្គក្នុងពេលដែលព្រះអង្គគង់នៅចិត្តអ្នករាល់គ្នាអាមែនអាមែនតែដល់សើព្រះអង្គអាមែនតោះថាមិនស្វែងរកព្រះអង្គហេព្រះអង្គគង់ជាមួយចាំបាច់ស្វែងរកអីទៀតណាស្វែងរកព្រះអង្គគង់ជាមួយចាំបាច់ស្វែងរកណាដូចយើងនៅចិត្តគ្នាហេតុអីបានត្រូវស្វែងរកទៀតមកពីចិត្តគ្នាអត់ស្និទ្ធនឹងគ្នាដើម្បីស្និទ្ធតស្វែងរកអញ្ចឹងមែនអត់ជុំកាអង្គុយចិត្តគ្នាប៉ុន្តែមិននិយាយរកគ្នាធ្វើមិនស្និទ្ធជុំកានៅអាមេរិកសោះនិយាយទូរស័ព្ទមួយគ្នាស្និទ្ធ
ហេតុអីបានចាំបាច់ស្វែងរកស្វែងរកការតំណាក់តំណងមួយព្រះអង្គស្និទ្ធស្នាមួយព្រះអង្គកាលណាតំណាក់តំណងស្និទ្ធស្នាជាមួយព្រះអង្គស្អីដែលព្រះអង្គមាននឹងបង្ហូរឲ្យយើងព្រះពរព្រះមាននឹងបង្ហូរឲ្យយើងការអស្ចារ្យដែលព្រះអង្គមាននឹងបង្ហូរឲ្យយើងចូលស្វែងរកព្រះអង្គកំពុងតែព្រះអង្គគង់ជិតយើងហើយអាមែនអាមែនចំណាយពេលជាមួយព្រះអង្គអាមែន ហើយបានធ្លាប់បែកពីព្រះអង្គឆ្លានឆ្នាំហើយហើយគាត់បានទេមកខ្ញុំហើយផ្ញើសារតាមTelegram មកខ្ញុំថាខ្ញុំបែកពីព្រះអង្គយកប៉តីទៅដាក់នៅបងប្អូនបាទមានអ្នកស្ដាប់YouTube មួយគាត់បានបែកពីព្រះអង្គច្រើនឆ្នាំហើយហើយគាត់បានទេមកខ្ញុំហើយផ្ញើសារតាមTelegram មកខ្ញុំថាខ្ញុំបែកពីព្រះអង្គយកប៉តីស្ដាប់ព្រះបន្ទូលតាមYouTube ព្រះអង្គបានប៉ះពាល់ចិត្តខ្ញុំឲ្យវល់ត្រឡប់មកវិញហើយគាត់រកព្រះវិហារយើងបាទអរគុណព្រះអង្
ផឹកស្រាលើកទឹកចិត្តបងប្អូនឈប់ផឹកដោយជីវិតយើងជោគជ័យនៅក្នុងព្រះអង្គ Amen. ក្រឹមថ្លើមវេទនាអញ្ចឹងយើងនឹងបាត់បង់ព្រះពរដ៏អស្ចារ្យបងអញ្ចឹងព្រះគម្ពីរថាលះបង់ការទៅនោះដើម្បីឲ្យទទួលព្រះពរពីព្រះអង្គឲ្យព្រះពរដែលថិតទេគង់វង្សទៅអាមែនអាមែនអាមែនព្រះអង្គប្រទានពរឡានល្អយកមកក្តោយប៉ុន្តែអ្នកបើកមកសង្វឹងល្អអត់បើកបាក់ងើបពេញផ្លូវចរេចង់បឹកចង់បុកគេឡានទៅនើបមិនក្រោយវាទៅនើបមនុស្សក្នុងវាអត់ទៅនើប អត់ទៅនៅដូចឡានអញ្ចឹងវាបាត់ព្រះពរណាអញ្ចឹងខ្ញុំលើកទៅចិត្តបងប្អូនអើយគ្នាចង់ព្រះអង្គមកហៅយើងឲ្យបែរមករកបងដើម្បីព្រះអង្គប្រទានពរយើងយ៉ាងធម្មតាបាទតទៅទៀតបាទសូមតទៅទៀតព្រះអង្គម្ចាស់មានបន្ទូលថាគំនិតយើងខុសប្លែកពីគំនិតអ្នករកគ្នារៃរីអាយរបៀបដែលយើងប្រព្រឹត្តក៏ខុសប្លែកពីរបៀបដែលអ្នករកគ្នាប្រព្រឹត្តដែរអាមែនថ្ងៃនេះខ្ញុំលើកទៅចិត្តបងប្អូនរបៀបព្រះអង្គខុសពីរបៀបយើងអាមែន ដូចជាបញ្ញាដូចរឿងពាក់ព័ន្ធរឿងក្រុមជំនុំរឿងសាងសង់ពហិយអញ្ចឹងរបៀបយើងគិតថាម៉េចសំចៃតិចទៅនឹងបានហើយប៉ុន្តែរបៀបព្រះអង្គព្រឹបព្រឹបមកទាំងដីទាំងសាងសង់ដំណើរការតែមួយឆ្នាំឬក៏ជាងមួយឆ្នាំនេះស្រាប់តែព្រះអង្គប្រទានពរអាមែនរបៀបព្រះអង្គខុសពីរបៀបយើងទុកឲ្យព្រះអង្គអ្នកធ្វើការអស្ចារ្យ អាមែនរបៀបយើងគិតថាម៉េចចំណាយផៃជាកលាស់ជីវិតទៀតបានបានប៉ុណ្ណេះស្រាប់ព្រះអង្គប្រទានមកព្រឹបព្រះអង្គលើសនឹងទៅទៀតអាមែនបាទអាមែនដោយខាងនោះថាដប់ឆ្នាំជាងសន្សំផ្ទះស្រាប់ដល់ព្រះអង្គប្រទានតែដើមឆ្នាំនេះព្រឹបព្រឹបមកអាមែនចឹងមែនអត់បាទតែដើមឆ្នាំព្រឹបព្រឹបរបៀបរបស់ព្រះអង្គខុសពីរបៀបយើងផ្លូវរបស់ព្រះអង្គខុសពីផ្លូវយើងសំខាន់រកព្រះអង្គព្រះអង្គនឹងប្រទានពរអាមែន អាមែនមើលសេចក្តីជាតាមកព្រឹបកាលគ្នានាងខំរកគ្រូពេទ្យអស់ 12 ឆ្នាំហើយមកជាតាមកព្រឹបអញ្ចឹងខ្ញុំជឿថាឆ្នាំថ្មីនេះការអស្ចារនិងការឡើងបងប្អូនព្រឹបព្រឹបកើតឡើងអាមែនអាមែនទទួលអត់អាមែនហាឡូលូយ៉ាអ្នកដែលអាមែនបានទទួលលឿនមុនគេអាមែនហាឡូលូយ៉ាអាមែនតោះបន្តទៅទៀតព្រះគម្ពីរថាម៉េចមេខ្ពស់ជាងផែនដីយ៉ាងណារបៀបដែលយើងប្រព្រឹត្តក៏ខុសប្លែកពីរបៀបដែលអ្នកគ្នាប្រព្រឹត្តហើយគំនិតរបស់យើ
Pratin po yung. Amen. Amen. Kom yo kom net yung tờ chi yim dah srai pa nha. Ma ro po ong hai pra ong net dah vinh. Nuh pa nha yung nung ruich. Amen. Khot dop. Tức phliêng nâng tức sẵn sàng thân lẹp bị lưu mệt máu sợi sợp phản đấy. Tức tức nụ mình vơ tờ lọp tờ vinh lời. Đó ráp ná tòa tệ bàn phư áo đầm nằm đau làng. Bằng cao phô phô đó bùi xâm ráp nẹ sạp rùa nâng phô đó là hà áo kê bò rì phông. Bà bồn khởi tức phliêng tức phliêng thân lẹp máu ọt tờ lọp tờ vinh nâng nâng tòa tệ tầm nằm ấy đàm ấy rì có sma vây lụt lùa. Khi cháy bàn bị hút tay chì châm hai tức vinh. Chẳng bệnh thiệp nâng bệnh bản tù bằng ta dễ mơ bệnh bị khó đập mùi. Nhưng chẳng ai ảnh tinh khó này. Nhi chì bệnh bản tù bằng ná. Nhi chì rất thi nếp hiệp này bệnh bản tù bằng. Bệnh bản tù khó đập mùi. Ê sai ha sập bám khó đập mùi. Bám bí đó đập mùi bí đó. Đã chạm ná. Ta xóm á đọc này. Ta mùi bí bầy. Rì ai bí rập bỏ dưỡng có đôi chân học đài. Cứ bị đại tranh bị mất là bao dương nâng mình vơ tờ lọp mà rọc dương bình lời đó ráp ná to tệ bàn sầm rạch tam bầm non là bao dương chìm môn sần cứ bầm nọ bầm pinh cái ca đại dương chặt ao mọc vỡ ruồi ruồi sập cướp amen đại bà phụ lữ praban tu tháp ông prahoi chi ni chi praban tu pre nè praban tu nâng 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 bởi dân chưa bà bàn tu nâng pro dân ở chia to tại chia bán bà bàn tu tỏ lọp thoai xa rây là ọ đọc bè mình đôi tự phliên chàng khlẹ máu ọ toàn thay về to thư ở tầm nam phô phô đô hai bàn tỏ lọp tự mình ngay khẩm lưu tự chất bà bồn bà bồn màu sát đáp bà bàn tu à bà bàn tu mình mên rương thò mà đá đi đôi màu tỏ tua tự phliên chàng đấy mơm đấy smile đấy chết tại ngõ phải không nâng bàn ru lòng mình chỉ vật những này oh sân khơm mình mới sân khơm mình mà chỉ vật bảo phun para chê nâng bàn châu chê cho mình và chỉ vật dương đấy cặp bông tại chụp pa nhà nâng ruồi pi pa nhà đòi xa phải bàn tu bằng amen bởi dương từ lư phải bàn tu bằng thà ngày ní bảo nâng phải tiền po đòi dương dương thà amen nu phải bàn tu bằng nâng xong rách nông chỉ vật dương amen bạn đã bởi dương ọt amen ọt chư thế phẩm tu rùm lông bạc thần đô chia dương vô ấy mà krop tầm nam được có đây mà đông nâng chăng chẳng tức liên của ọt châu là khăn ông nâng đi cả nà dương ọt chư ọt châu này bọn cả nà dương chư tuộc bây dư nâng chạp cả đời cho bác nâng ca ca ọ cha ca lăng prô prea bàn tu bóng chia prea bàn tu đỏ ruột amen thiệt hay là sao phong amen hallelujah amen bà priya mẹ mình tu tha chặt bà bà tra mà hỏi bà mình tu nâng xong rạch nâng chặt bà bà tra tùm ni tha mơ sạch trây bà mông bà mẹ cha rây nâng miên cô bà sốt mát bà mùi tay thua niêm tha em mà như ai cá nâng xong rạch tu bây dư nâng chạp cả đời bà mình tu nâng bàn xong rạch bà khi nhóm có lợi tích chất mùi đai bà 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 sai tâm nâng là ồ không bạ tích chất tu bây sai nâng là ồ lâu kê ọt chưa cả đời có không bạ tích chất miên tìm bằng tòa cho ra nè bà nữ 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 bà tế bà răng mình tìm bằng tòa mùi nè mình nè đáp sai mình là ố quát tập sai mình là ố ai sạch trầy mình nè quát kia riêng su hay sai mình là ố cho tòa tiết kế chạy khát tà bán kì đánh chanh bì tiết thà mọc sai ở dì su sát na hù đờ lê ấy sao mai là lâu kì mình chưa dì su ra tiết ấy kì mình chưa sát na kì chưa tật luôn ai nhé đánh quát chanh quát có thà đánh tiếng bên kia tục con rồi phơi nước mùi bán xa vậy và màn vẫn còn thà bây giờ sụp cao tìm mấy phần đây nữa cái đánh tranh vào đâu chẳng ai có mà có là cả cày cả lon cha tràn chân nam mà đã sập tay mà sập tay nẹt đẹp sai mình ó nó ăn tu tu sập mùi thà chơi đẹp xua bong thà chơi đẹp xua ta miền cả ấy thật nhóm có bông tay chư không mình tìm bếp thật mấy bạn có nhóm thật bà màn phải chịu buôn pram cho nam muốn bong mập sai mình là ồ là tiệc nhóm chăm đấy thật chăm đó nế nế có tôi kêu chăm tờ nó kìa thật thà đấy vừa thuộc đạp sai mình là ồ chờ nó chứ người thật chăm chăm tờ và mình đang mùi nà thật lấy ra sâu màu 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 bếp nhóm mà tôi chưa bỏ ngay chẳng nghe đó bà
Hãy cọt có một bếp đấy, cọt có xua tham mấy bàn chưa bỏ ăn cất thả, đọc bếp đếch bếp, chẳng thức cọt có bạc chất. Ất đăng thả ta nẻ na chui cọt bàn. Bếp kì thả ổ sân khơm mời. Có vô cổ bộp mũi đại đạc khát tạp bàn nâng, cả mũi sâu khát tạp bàn nâng, tôi có biểu ạ bàn đọa chênh. Có vô cổ bộp nâng luôn nâng, có vô màu. Àn, đó àn, tớ nè dì bì bè bà kạp tì mê bà nè bè sư cốt chú bè sà lan nhé chẳng. Có khảo những cái thả bằng này nà, chứa sống ảnh thàn tạm nâng, có ảnh khi ông ảnh thàn tạm nâng. Hãy có mình lệch tệ tốn, lệch bong nâng ấy. Tệ tốn, có thể tệ tốn là bong là khi ông chưa bong ấy. Chẳng có quát có ảnh thàn ao ấy tiết, ấy có nôm chưa. Hãy khảo mà bong bàn pro, quát ở chía. Hãy có nôm tơ bà hía, hãy khảo mà quát tơ chía, mà nét đây là bà chàng nâng bong đây. Từ bà chìa nè, khỏi mò tiết bòm ra bóng ở lần ní thay cho nè, kru cùng viên, nâng ai bà tế bà răng. Amen. Tiết đại cho sao bóng. Amen. Chân không lỡ tư chất bóng bóng đó khá nì, bóng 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 đó khá nì. Thà công mà khlạch nè bà cắt đâm nâng lọ. Amen. Tụ bây kê chưa, kê mình chưa, kê biết biết như mấy rồi. Chô bà cắt nâng lọ bà ông nâng thư ca ọ chà. Amen. Lớp máu hay bằng dây riêng mùi tiết. Và dây riêng mùi tiết nấu bật tế hẳn đô nê xì. Sắp tới, miên mà nẹ quát ăn côi ảnh thàn. Ảnh thàn ảnh thàn, bà ông có bạp quát. Thá, tao thay anh phạm tù. Hãy quát thá, tao thay anh phạm tù này nà. Tao thay anh phạm tù nó có bốt bây. Quát ăn gặp bì mà nó thay anh phạm tù nó có bốt bây. Quát có thầy, bà ông có bộ bây miên mà nữ hình á. Ai quát có, ta ưu thay bà mình tu bà ông, bà chỉ khá tông mà ông bầm bây giúp á. Đà nó chết tẹt quát á, nó khỏi tẹt quát miên có bộ bây mùi. Ai có thay bà mình tu. Ai bà có thay bà mình tu bì bà ông, bà cáp tìm mây bà ông, bà ông sẽ cốt lưu chí càng chùm nuông bơ ba bà dương xây xây chân á. Ta ngài, ta thay bà mình tu lên tới. Ai có nôm chư bà ông ấy đừng. Nè mà thả đạc tam prey nữa này, đạc prey nên đâu này dí đó. Hãy đọc bếp sắp tới Kroi cho lòng chân nằm kroi màu nó phải chìa pram đập chân nằm kroi màu. Sắp tới miền bởi hiếm mới kìa xâm phốt. Nên đâu này dí nên bởi hiếm thông mùi xâm phốt. Hãy quát nẹ đầy thay bàm tu đạc bộ prey gọi tới chô ruộm. Gọi tới chô ruộm tới. Có sắp tới kru cùng viên có quát làng thư tìm mình tốt vì chỉ vật quát hết ấy chưa bỏ ông ấy chẳng hết á. Hãy quát thà ổ côn bỏ ông đây là mình mà nhẹ bàn nôm nhóm mà chưa bỏ ông. Nế. Cứ mà nhẹ đấy thay anh bà mặt tu nó có bốt bây nâng. Bố môn cùng viên môn chưa bỏ ông chỉ chào. Lùi kê tớ bà lý đánh cháp tớ rốt nó có bốt bây nâng. Sáng ngom, áp sao không ra sáng ngom, là miền nó bọc nhẹ mà bạc cá tầm thằng lọ. Chẳng bán nè nó quạt chí ngol ta cho hẹt thầy bán chế bọc ơi, bạc cá đạp bởi. Ai nôm chứa có quạt chứa bọc thầy. Ai đạp bê tăng bởi chứa bọc quạt cài bái chọc tớ chào tớ. Có khai tớ hiê tớ, tớ gồng mùi thiết á, tớ gồng mùi thiết gồng bọc quạt. Hãy bán ai quạt chăm bì nẹ đài ninh. Hãy bán chắc mà quạt nhà sở bọt màu nẹ đài nôm quạt chứa bọc nó ở tớ châu ruộng. Đó mới sẵn đạp tìm thua quạt. Đó mới ở đăng thá bọc ông thơ cả ở cha mến tớ thay bà mặt tu nâng át bà giàu chê. Mến đạp bởi Amen. Chẳng bạn, bà ông thuê cả ở cháy chẳng bà bàn tu đầy bà ông xa bà rù hơi. Mình ạch bà giàu tì, nâng bà cát phà. Amen. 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 Thế đã xa bà ông. Amen. Ta tự bà chọp mình tên này. Amen. Mình bà chọp lên lên. Ta bất mình hơi, nẹ đó khá điên nâng chanh máu bà cóp đầy ông nó xa bài. Dương nâng đắc nôm nẹ, giang sọc sàn. Bê nụ, phần nôm tốt, phần nôm thông nâng sạch hô, giang xa bài. Hai rút cái chiếc nâng tam bữa viên, nâng nôm khí ốp ô xa tổ đài. Amen. Chỉ nằm thầm mấy ní, bà ông nâng mầm phát ca cọ, mầm phát tốc bùi tới ông nó xa bài nâng hô hì, khăn nông chí vật bà ông bồn đó khá nì. Amen. Hallelujah. Ta khó đập bầy. Amen. Đa âm có nâng đọc chùm nuôi bằng là. Đa âm chùm bầy nâng đọc chùm nuôi khá nhảy.
chi ti sam kol da at prai prul ao manu mani dang lư ro hot to tau tha pro am chas ban thveu ka ni amen men jeung ne thveu ka ni te pre ong ne thveu ka ni chang ba khem chou chat ning prab bong bon pi pre ong dai thveu pro ong ning ba phlas ban la ban nas sa khnung chivit bong bon tok lama khnung chivit bong bon tau chi daem ai ban la tau chi ai đám có có đại miên đâm lại chỉ vật bao bốn đường miên đâm lại chồng nua ca ảm mà và cơ bản la tục prui chẳng ọ đời xa pre Jesus Christ amen hai pre cơ pi pra tâm ách pra ong nâng áo đám chồng bay chồng nua khả nhai amen phiếp áp kê tử dù phê môn màu phiếp bà ra chê phê môn màu nâng đọc chồng nua vào vinh nâu kê tử dù đọc thái thân ổ nâu pre po đọc đọc nâu ca ọ cha pre ong thư ca ni đám bay ở dư đăng tha pre ong tê chỉ nẹ thư ca ni xâm rạp dương thằng ọc ni amen hallelujah amen hallelujah amen chá bác nhóm bạc ca hai bạc ca tiết tha pre ong mà chá tê đại thư ca ọ cha xâm rạp krom châm nôm kê đây sân khâm đọc bạc kri xâm mai covid xa dương bán đầy dương bán tiền pre hiệp cư pre ong tê đại thư ca ọ cha ni mần mên mà nụ nà tỏ tại sao xô mai pre ong bà pre cóp đời sân riêng ọ ca chá ni đôi khi nha pre ong nâng thư ca ọ cha chấm nuốt tóc ruồi bị bắt cá para chê bằng phong cả lo mao nâng pre ong ao chục chê bên pre po bên đời xa pre Jesus Christ amen hallelujah xong bằng phong mang cầu cho lang ta khnì hallelujah